កាន់ channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើឲ្យស្បែកសភ្លឺថ្លានិងភ្លឺរលោងគ្មានស្នាមដែលប្រើរូបមន្តងាយប្រើរូបមន្តដ៏សាមញ្ញនេះដើម្បីធ្វើឲ្យស្បែកសភ្លឺថ្លាបំបត្តិជាតិខ្លាញ់បង្រួមរញើសនិងធ្វើឲ្យស្បែកសម៉ត់រលោងវាក៏ជួយក្នុងការបំបត្តិស្នាមជួមស្នាមអុចខ្មៅនិងស្នាមមុនបានលឿនផងដែររូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាអ្វីដែលយើងត្រូវការនោះគឺអំពិលទុំទឹកដោះគោជូរម្សៅទឹកដោះគោក្រូចឆ្មានិងម្សៅអង្ករដំបូងត្រូវចាក់ទឹកដោះគោកន្លះកញ្ចប់ចូលទៅក្នុងអំពិលទុំហើយត្រាំទុករយៈពេល15នាទីបន្ទាប់ពី15នាទីកូរឲ្យសព្វល្អអំពិលទុំមានអង់ទីអុកស៊ីដង់ដែលមានឥទ្ធិពល flavonoid និងវីតាមីន C និងវីតាមីន A អំពិលទុំការពារពីការបង្កើតរ៉ាឌីកាល់សេរីវាជាគ្រឿងផ្សំដ៏អស្ចារ្យផងដែរដែលអាចបំបត្តិស្បែកដែលខ្មៅស្រអាប់ឲ្យកាន់តែសនិងកាត់បន្ថយស្នាមអុចខ្មៅនិងស្នាមជាំទឹកដោះគោជូរនឹងជួយធ្វើឲ្យស្បែកបងប្អូនទន់និងភ្លឺថ្លាតាមបែបធម្មជាតិបន្ទាប់មកត្រងយកសាច់អំពិលទុំរួចហើយដាក់ម្សៅទឹកដោះគោ2ស្លាបព្រាបាយបន្ទាប់មកដាក់ម្សៅអង្ករ1ស្លាបព្រាបាយនិងចុងក្រោយដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយការប្រើប្រាស់រូបមន្តនេះជាប្រចាំនឹងជួយបំបត្តិកន្លែងដែលក្រើមខ្មៅខ្លាំងលើស្បែករបស់បងប្អូននិងធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លាតាមបែបធម្មជាតិលាបល្បាយនេះថ្នមនៅលើស្បែករបស់បងប្អូនបន្ទាប់ពីលាបវារួចរាល់ហើយទុកចោលរយៈពេល20នាទីឬរហូតដល់ស្ងួតល្អលាងជម្រះចេញជាមួយទឹកក្តៅអ៊ុនលាបលេបផ្ដោតសំណើមដែលបងប្អូនមានបងប្អូននឹងទទួលបានស្បែកដែលទន់ភ្លឺម៉ត់រលោងនិងស្បែកដែលសខ្ចីប្រសិនបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូន សូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនា
ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ